អលោកដុសរៃអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីព្រឹត្តិការណ៍ព័ត៌មានជាបន្តគឺតាក់ទងទៅនឹងមនុស្ស5នាក់ពាក់ព័ន្ធទៅនឹងការប្រើប្រាស់និងចែកចាយគ្រឿងញៀនត្រូវបានកងរាជអាវុធហត្ថខេត្តកំពង់ឆ្នាំងខាត់ខ្លួនជនសង្ស័យចំនួន5នាក់ពាក់ព័ន្ធទៅនឹងការប្រើប្រាស់និងចែកចាយគ្រឿងញៀនត្រូវបានកម្លាំងសមត្ថកិច្ចកងរាជអាវុធហត្ថខេត្តកំពង់ឆ្នាំងបានពាត់ចាប់នៅក្នុងពេលដែលជនសង្ស័យទាំង5នាក់នេះបានណាត់គ្នាធ្វើសកម្មភាពចែកចាយនិងប្រើប្រាស់ថ្នាំញៀនសមត្ថកិច្ចកងរាជអាវុធហត្ថខេត្តកំពង់ឆ្នាំងក៏បានដឹងថាជនសង្ស័យទាំង5នាក់ដែលត្រូវបានឃាត់ខ្លួនទី1គឺមានឈ្មោះថាចាប៉ែងរស្មីភេទប្រុសអាយុ19ឆ្នាំគឺជាអ្នកជួញដូរនិងចែកចាយទី2គឺមានឈ្មោះថាចាប់ភួងហុងភេទប្រុសអាយុ24ឆ្នាំទី3គឺមានឈ្មោះថាជាប៊ុនថងភេទប្រុសអាយុ15ឆ្នាំទី4គឺមានឈ្មោះថាវណ្ណឆៃភេទប្រុសអាយុ16ឆ្នាំជនសង្ស័យទាំង4នាក់នេះដែលរស់នៅក្នុងសង្កាត់ផ្សារឆ្នាំងនិងទី5គឺមានឈ្មោះថាសំពិសិដ្ឋភេទប្រុសអាយុ21ឆ្នាំដែលរស់នៅក្នុងសង្កាត់ខ្សោមនៅក្នុងក្រុងកំពង់ឆ្នាំងនៅក្នុងពេលខាត់គ្រូសមត្ថកិច្ចក៏បានរកឃើញថ្នាំញៀនប្រភេទម៉ាតកកចំនួន11កញ្ចប់ទូរស័ព្ទដៃចំនួន3គ្រឿងចាសសមត្ថកិច្ចក៏បានដឹងទីថាក្រុមជនសង្ស័យដែលត្រូវបានខាត់ខ្លួនខ្លះគឺជាមុខសញ្ញាចាស់ទៅនឹងចេញពីពន្ធនាគារនិងមួយចំនួនទៀតជាមុខសញ្ញាថ្មីដែលជាអ្នកប្រើប្រាស់ហើយការខាត់ខ្លួនជនសង្ស័យនេះគឺបានធ្វើឡើងទៅតាមការផ្តល់ព័ត៌មានពីប្រជាពលរដ្ឋស្ដីពីសកម្មភាពរបស់ជនសង្ស័យនៅពេលដែលទទួលបានព័ត៌មានខាងលើនេះសមត្ថកិច្ចក៏បានដាក់កម្លាំងពាត់ចាប់បានតែម្ដងសូមបញ្ជាក់ផងដែរថាជនសង្ស័យទាំង5អ្នកខាងលើនេះត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់តុលាការចាត់ការទៅតាមផ្លូវច្បាប់ហើយកាលពីព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2017